ដឹងមូលហេតុហើយករណីភ្លើងឆេះផ្ទះទុកចោលមួយខ្នងផ្អើលភូមិចម្រើនផលយកមិញ Land Rover នាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន OMA Cambodia ផ្ទះទុកចោលមួយខ្នងត្រូវអគិភ័យឆាប់ឆេះយ៉ាងសន្ធោសន្ធៅបង្កការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនាំគ្នាជួយពន្លត់និងហៅរថយន្តពន្លត់អគិភ័យដើម្បីជួយអន្តរាគមន៍បាញ់ពន្លត់កាលពីវេលាម៉ោង7យប់ថ្ងៃទី21ខែមេសាឆ្នាំ2024ស្ថិតនៅចំណុចផ្ទះទុកចោលមួយកន្លែងតាមផ្លូវបេតុងក្នុងភូមិចំរើនផលសង្កាត់បឹងទំពុនទី1ខណ្ឌមានជ័យរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋបានឲ្យដឹងថាមុនពេលកាត់ហេតុគេតែងឃើញក្រុមជនអនាថាមួយក្រុមចេញចូលផ្ទះកាត់ហេតុខាងលើហើយពួកគេតែងតែអង្គុយធ្វើសកម្មភាពប្រើប្រាស់គ្រឿងញៀនក្នុងផ្ទះនោះដោយសកម្មភាពនេះដដែលដដែលពេកប្រជាពលរដ្ឋបាននាំគ្នារាយការណ៍ទៅសមត្ថកិច្ចទើបមានការចោទឃាត់ខ្លួនពួកគេយកទៅអនុវត្តតាមនីតិវិធីអ្នកឃើញហេតុការណ៍បានបន្តថាលុះដល់ព្រឹកថ្ងៃទី21ខែមេសាគេឃើញមានមនុស្សចេញចូលផ្ទះនោះទៀតស្រាប់តែដល់វេលាម៉ោង7យប់គេឃើញជនអនាថាម្នាក់ស្ពាយបាយការុងដើរចេញពីផ្ទះខាងលើប្រមាណ15នាទីស្រាប់តែមានអណ្ដាតភ្លើងឆាប់ឆេះចេញពីក្នុងផ្ទះនោះតែម្ដងភ្លាមៗនោះប្រជាពលរដ្ឋបាននាំគ្នាតាក់ទងទៅកាន់សមត្ថកិច្ចមូលដ្ឋានដើម្បីសុំឡានទឹកជាបន្ទាន់បន្ទាប់ពីទទួលបានដំណឹងខាងលើនេះភ្លាមការិយាល័យនគរបាលបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះបានបញ្ចេញរថយន្តពន្លត់អគ្គិភ័យចំនួន4គ្រឿងធ្វើការអន្តរាគមន៍បាញ់ពន្លត់ទាន់ពេលវេលាក្នុងហេតុការណ៍អគ្គិភ័យខាងលើនេះមិនបានបង្កឲ្យនរណាម្នាក់រងរបួសនោះទេជាក់ស្ដែងផ្ទះខាងលើត្រូវបានភ្លើងឆាបឆេះអស់ទាំងស្រុងដោយសំណង់នោះជាប្រភេទផ្ទះថ្មប្រក់សាំងសីក្រោយការហេតុសមត្ថកិច្ចបានធ្វើការសាកសួរប្រជាពលរដ្ឋនៅក្បែរនោះទើបដឹងថាហេតុការណ៍នេះកើតឡើងដោយសារក្រុមជនអនាថាខឹងនឹងប្រជាពលរដ្ឋដែលរាយការណ៍ពីសកម្មភាពជក់ថ្នាំរបស់ពួកគេទើបដុតផ្ទះនោះចោលតែម្ដងបច្ចុប្បន្នសមត្ថកិច្ចកំពុងស្រាវជ្រាវរកជនសង្ស័យដែលបានធ្វើសកម្មភាពដុតផ្ទះនេះដើម្បីយកមកផ្ដន្ទាទោសតាមច្បាប់ Land Rover នាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន OMA Cambodia